ថ្ងៃនេះងើបពីព្រឹកដើម្បីទៅផ្សារទៀតហើយប៉ុន្តែមិនមែនទៅផ្សារបន្លែចុងសប្តាហ៍ដែលរាល់ដងទេគឺទៅផ្សារចិត្តផ្ទះនេះឯងព្រោះនៅចិត្តផ្ទះគឺមានផ្សារកមួនមួយដែរហើយចេញពីផ្ទះទៅនឹងគឺមានកម្រងហើយហើយគឺទៅទិញត្រីក្រហមដើម្បីយកមកតុកស្ងោរជ្រក់ណាប៉ុន្តែមកដល់ផ្ទះវិញគឺបានពងក្រងនេះឯងណាគេខ្លះចេះញ៉ាំពងក្រងហើយធ្លាប់ដើរគួងក្រងអ្នកនិយាយនេះក៏អត់ធ្លាប់ដើរគួងក្រងដែរបានត្រឹមតែមកដើរតាមយាយហើយនឹងបងបងដែលគាត់ទៅគោះទេបានត្រឹមតែមើលគាត់ឲ្យដើរតាមគាត់នឹងឯងហើយទៅផ្សារហ្នឹងឃើញស្អាតពេកនិយាយទៅពងក្រងនេះគឺសុទ្ធតែពងហ្មងអត់សូវមានក្រងហើយនឹងអាមេធំធំអឺគេហៅមេថ្មិលណាគឺនៅខ្ញុំគឺហៅមេថ្មិលធំធំអត់សូវមានទេនិយាយទៅសុទ្ធតែពងហ្មងគឺល្អណាស់បើកាលពីជាង10ឆ្នាំមុនវិញគឺថាអាសាញ៉ាំណាស់ព្រោះឲ្យតែអ៊ំទៅផ្សារម្ដងម្ដងគាត់ឃើញពងក្រងដែលគាត់ទិញយកមកផ្ទះលីងហើយព្រោះគាត់ចូលចិត្តណាហើយយើងទិញយកមកដល់ហ្នឹងគឺថាយើងត្រូវរើសសម្អាតវាឲ្យស្អាតសិនមុនយកទៅលាងទឹកណាយើងរើសមកមានកតិចកទីមានសម្រាមដែលក្រងហ្នឹងវាពំចូលក្នុងសំបុកវាអាពេលយើងគោះទៅវាធ្លាក់ដោយមកដែរអញ្ចឹងយើងត្រូវរើសចេញឲ្យស្អាតមកហើយនឹងមានអាកូនសម្ោចខ្មៅខ្មៅមិនក្រងនេះក៏យើងរើសចេញឲ្យស្អាតដែរមកដើម្បីញ៉ាំទៅវាស្និទ្ធមាត់ណាឥឡូវពងក្រងយើងលាងហើយបានប៉ុណ្ណឹងឯងពងក្រង2ខាំតោះឥឡូវយើងទៅលេងពងក្រងជាមួយខ្ញុំតែមុននឹងលេងហ្នឹងគឺខ្ញុំមកត្រៀមគ្រឿងខ្លះៗបន្តិចសិនហើយគ្រឿងហ្នឹងក៏មានអីទេគឺស្លឹកខ្ទឹមនឹងឯងគឺខ្ញុំហាន់កុលវាវែងៗបែបហ្នឹងហើយនឹងសល់ស្លឹកគឺហាន់ល្អិតៗបែបហ្នឹងមកទុករយពេលក្រងយើងឆ្អិនណាខ្ញុំបានបន្ថែមម្ទេសបន្តិចដែរដោយសារម្ហូបនេះកូនខ្ញុំដឹងតែអត់ញ៉ាំអីអញ្ចឹងខ្ញុំដាក់ម្ទេសហាភាគច្រើនម្ហូបខ្ញុំគឺអត់ដាក់ម្ទេសទេឥឡូវគ្រឿងយើងត្រៀមហើយឯងតោះយើងទៅលេងក្រងហើយយើងបើកភ្លើងដាក់ខ្ទះឲ្យក្តៅល្មមមកមើលតែខ្ទះយើងក្តៅហើយយើងចាក់ក្រងចូលមកចាំងក្រងហើយនឹងយើងលីងវាឲ្យស្ងួតទឹកល្អមកណាយើងបន្តលីងចុះលីងឡើងរហូតតតែក្រងយើងស្ងួតទឹកហើយយើងកុំទាន់ដាក់គ្រឿងណាចាំក្រងយើងស្ងួតទឹកសិនចាំយើងបន្ថែមគ្រឿងណាតែហ៊ានដាក់គ្រឿងហ្នឹងគឺដឹងតែខ្ទះយើងគឺស្អិតហើយធ្វើឲ្យយើងពិបាកលីងក្រងហើយក្រងយើងក៏អត់ស្ងួតទឹកល្អដែរយើងលីងចុះលីងឡើងរហូតតតែក្រងយើងនឹងស្ងួតទឹកចាំយើងដាក់គ្រឿងឥឡូវក្រងយើងស្ងួតល្មមហើយយើងបន្ថែមគ្រឿងចូលមកហើយគ្រឿងហ្នឹងអត់មានអីច្រើនទេខ្ញុំដាក់តែម្សៅស៊ុបបន្តិចហើយនឹងស្ករសបន្តិចទេតែបើយើងអត់មានម្សៅស៊ុបយើងដាក់អំបិលមកពីមុនគឺដាក់តែអំបិលហ្នឹងឯងគ្មានម្សៅស៊ុបគ្មានអីទេដាក់អំបិលហើយស្ករសបន្តិចហ្នឹងតែប៉ុណ្ណឹងមកគឺហើយហើយយើងលីងរហូតតតែគ្រឿងយើងចូលជាតិមកយើងបន្ថែមស្លឹកខ្ទឹមមកដើម្បីឲ្យកាន់តែឈ្ងុយហើយយើងដាក់ម្ទេសយើងចូលមកដែរមកដល់ពេលញ៉ាំទៅយើងជូរអែមជូរអែមប៉ះម្ទេសមួយមួយទៅហឹលហឹលគឺឆ្ងាញ់ហ្មងពីមុនគ្មានតដែរដាក់ស្លឹកខ្ទឹមដាក់ម្ទេសស្អីទេលីងតែគ្រឿងហើយហ្នឹងគឺហើយហើយតែឥឡូវយើងចេះតែឆ្នៃទៅបន្ថែមទៅបានទាំងរសជាតិហើយបានទាំងសម្រស់ទៀតណាពីមុនមានតែគិតសម្រស់អីគិតឲ្យតែឆ្អិនអាំងបានញ៉ាំនឹងឯងមិនដូចឥឡូវណាជាពិសេសអ្នកនិយាយនឹងហ្មងមុនបានញ៉ាំហ្នឹងថតលិចថតការថតឆ្វេងថតស្ដាំសិនមិនបានញ៉ាំចុះបើអត់ថតបានអីឲ្យអ្នកទាំងអស់គ្នាមើលមិនចឹងត្រូវអត់ឥឡូវនិយាយចុះនិយាយឡើងនេះពងក្រងយើងឆ្អិនហើយណាគេខ្លះចូលចិត្តញ៉ាំពងក្រងកុំភ្លេចតែទិញពងក្រងហើយយកមកលីងដូចខ្ញុំដឹងតែញ៉ាំជក់មាន់ហ្មងបើបានញ៉ាំជាមួយអាចាក់ចាក់ទៀតកាន់តែឆ្ងាញ់ប៉ះម្ទេសមួយមួយហឹលហឹលអូជាតិណាស់អរគុណច្រើនសម្រាប់ការមើលវីដេអូនេះដល់ចប់កុំភ្លេចទៅទិញពងក្រងធ្វើទាំងអស់គ្នាណាជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើន bye bye.